អាតាពិធម្មានេសូមវេនៅពេតានាងយ៉ាងកែនាងទាំងបានព្រះញាតញោមបន្តស័ក្តិតាមានវិធានការថ្លារបស់សូមស្ញាបស្ញាបទាំងអស់គ្នាដើម្បីតម្កល់កាយចាស់ចិត្តរបស់នឹកឃើញតែតេយទៀនញោមកំពុងតែរបស់ហើយនឹងអតិថិសលនឹងដល់ព្រលឹងមានខាងញោមបោលក្ខណាញោមញោមគង់អុយហើយនឹងចំណេញប្រធានដែលប្រសងនឹងស្រុកជាជាមួយនឹងការដាក់បាតរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាជាសូមញោមស្ងៀមស្ងាត់ជាពិសេសញោមគណៈដឹកនាំសូមស្ងៀមស្ងាត់ញោមណាញោមដឹកនាំមិនស្ងៀមស្ងាត់ញោមចេញផ្សេងជួយញោមមិនស្ងៀមស្ងាត់ជាកម្មតាជាសូមញោមស្ងាត់ទាំងអស់គ្នាជ័យរបស់បងមោទសំភៈតេវៈតោអរិយតោសម្មាសម្ពន្ធាសនៈមោទសំភៈតេវៈតោអរិយតោសម្មាសម្ពន្ធាសនៈមោទសំភៈតេវៈតោអរិយតោសម្មាសម្ពន្ធាសលាធម្មាកតោសលាធម្មាអព្យាកតោធម្មាសុខាយវេតនិយសម្បយតតោធម្មាអតោកម្មសុខាយវេតនិយសម្បយតតោធម្មាវិបាកធម្មាវិបាកធម្មាមាធម្មាទេវវិបាកណវិបាកធម្មាធម្មាឧបាទនបាទិនិយាធម្មាអនុបាទនបាទិនិយាធម្មាអនុបាទនិយនុបាទិនិយាធម្មាសង្កិលថាសង្កិលេកាធម្មាអសង្កិលថាសង្កិលេសិកាធម្មាអសង្កិលថាសង្កិលេសិកាធម្មាសវិតកសវិចារធម្មាអវិតង្កវិចារធម្មាអវិតកវិចារធម្មាបៃតសកតាធម្មាសសវកតាធម្មាឧបេខាសកតាធម្មាស្យាសន្តិណបហាតាភិធម្មាភិវនិយយបតាភិធម្មាเนวตัสเนนนะภิวนิยปะหานาภิธัมเมตัสเนนะปะหาตาปะเหตุกาธัมเมภิวนิยปะหาตาปะเหตุกาธัมเมเนวตัสเนนนะภิวนิยปะหาตาปะเหตุกาธ
ម្មាអាចយកិមិណោធម្មាអបច្ចយកិមិណោធម្មាណេវាចយកិមិណោនិបច្ចយកិមិណោធម្មាសេកាធម្មាអសេកាធម្មាណេវាសេកាអ្នកសេកាធម្មាបរាតាធម្មាមហាកតាធម្មាអបមនាធម្មាបរាតារម្មនាធម្មាមហាកតារម្មនាធម្មាអបមនារម្មនាធម្មាហីនាធម្មាមៃឈិមាធម្មាបណៃតាធម្មាមៃឆាតនយតាធម្មាសម្មាតនយតាធម្មាអនយតាធម្មាមគិរមណាធម្មាមកឯតុកាធម្មាមគិធិបតិណោធម្មាអុបនាធម្មាអតុបនាធម្មាអុបតិណោធម្មាអតីតាធម្មាអនាគតាធម្មាបច្ចុប្បន្នធម្មាអតីតារម្មនាធម្មាអនាគតារម្មនាធម្មាបច្ចុប្បន្នរម្មនាធម្មាអច្ឆតតាធម្មាបតិយធម្មាអច្ឆតតបតិយធម្មាអច្ឆតតារម្មនាធម្មាបតិយរម្មនាធម្មាអច្ឆតតបតិយរម្មនាធម្មាសនិតាសនសម្បតិគាធម្មាអនិតាសនសម្បតិគាធម្មាអនិតាសនបតិគាធម្មាពាវិសតតកម្មាតិកាធម្មសង្កណបកករណានវិយមសមតានតតនន្តរាងវិភង្គបកករណានមេមេខាងខាងថាវិភង្គអាយតនាវិភង្គទិដ្ឋវិភង្គសច្ចវិភង្គអញ្ជិយវិភង្គបច្ចយាការវិភង្គសតិបាឋានវិភង្គសម្មាបធានវិភង្គអតិបាតវិភង្គបុញ្ញាកវិភង្គងាកវិភង្គជាណវិភង្គអំបមញ្ញាវិភង្គសិក្ខាបទវិភង្គបដិសម្ភិទិវិភង្គញាណវិភង្គខតកវាទវិភង្គធម្មតយវិភង្គតេអត្ថរសវិទេនវិភតតាងវិភង្គបករណានិយមសម្មតានបញ្ចកខន្ធិរូបខន្ធោវេទនាខន្ធោសញ្ញាខន្ធោសង្ខារខន្ធោវិញ្ញាណខន្ធោតាតកតមរូបខន្ធោយ៉ាងកញ្ចិរូបังអតីតានាគតាបច្ចុប្បន្នអច្ឆតានវិ
បហតិវាអោឡារិកាងវាសុខមាំងវាហៃនាងវាបណៃខាងវាយ៉ាងទូរេសន្តិកេវាតតេកាយចាំងអភិសញ្ញោអត្វាភិសង្ឃបត្វាអាយ៉ាងវយចតរោបាខន្តោតាថកតមោវេទនាខន្តោយាកាយវេទនាតៃតាណាកតាបាយចបានណាអាចថាវាបាទាវាអោឡាឯកាវាសុខមាវាហៃណាវាបណៃតាវាយាទុរេសន្តិកេវាសតេកាយឆាងអភិសញ្ញោអត្វាអភិសញ្ញកបត្វាអញ្ញងវចិតេវេទនាខន្ធោតាថកតមោសញ្ញាខន្ធោយេកាចិសញ្ញាអតីតានាកតាបាយចបានណាចតាវិញ្ញាតិវិញ្ញាអលារិកាវិសុខមាវិហៃណាវិបណៃតាវិយាទុរេសន្តិកេវិសតេកាយចាងអភិសញ្ញោហត្វាភិសង្ឃបត្វាអាយង្វយចិត្តសញ្ញាខន្ធោតាថកតមោសង្ខារាខន្ធោយេកេចសង្ខារាអតីតានាកតាបាយចបានណាចតាវិបាទាវិអោឡារិកាវិសុខមាវិហៃណាវិបណៃតាវិយាទុរេសន្តិកេវិតតេកាចាងអភិសញ្ញោអត្វាអភិសង្ឃបត្វាអាយ៉ាងវយិតិសង្ខារកន្ធោតាថកធម្មវិញ្ញាណកន្ធោយ៉ាងកញ្ញវិញ្ញាណាអតីតានាកតាបាយចបានណាអាចតាំងវិបាទាវិអោឡារិកាវិសុខមាំងវិហៃណាវិបណៃតាំងវិយ៉ាងទូរេសន្តិកេវិតតេកាយចាងភិសញ្ញោហត្វាភិសង្ឃបត្វាអាយ៉ាងវចិតវិញ្ញាណកន្ធោអាយ៉ាងកន្ធវិធាំគោអធរសេនវិផតតាំងវិភាំងកបករណាងនិយមសមតានទេអត្លាធិសុខិតាវរលហាពតសាសនេអរោគិយសុខិតាហើយសាសាភេញាតិភិញាទាំងឡាយទាំងបរតទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរងឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសទ្ធាចន្ទគាថាសត្វធម្មកសត្វធម្មកសត្វធម្មកោឥតង្គលង្គឯតាស្មរតនាតយាស្មង្សាមបសាទនាចេតសោសុំផលនៃចិត្តដែលចាប់ឡើងក្នុងបរតនាត្រៃនោះផលនៃជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលសម្រាប់អញខែកអុយដល់ទី
អញ្ជើញញោមជួយលើកចង្ហាន់ពីក្រោយមកកន់នៅលើតុចំពោះមុខព្រះសង្ឃដើម្បីវាប្រគេនព្រះសង្ឃទាំងអស់គ្នាបាទសូមវេណូសង្ឃផតនេះដើម្បីប្រគេនដល់ព្រះសង្ឃដើម្បីឧទ្ទិសជូនដល់លោកបោរតនាលោកបោរតនាដែលបានធ្វើកាលមរណៈទៅកំរុក7ថ្ងៃថ្ងៃនេះសូមលោកបោរតនាសង្កល់នៅសង្កផាត់នេះព្រមទាំងបរិខាថាទុកដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលលោកអនុមោទនារួចហើយសូមរួចរំដោះចាទុកទោសនិងពៀវរៈទាំងពួងសូមឲ្យបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្ស1សម្បត្តិទេវតា1និងសម្បត្តិព្រះនិព្វាន1ដោយសង្គមតាមសេចក្តីប្រាថ្នារបស់លោកបរតនាចោដោយមណាយផ្លាននិផលានិសង្ឃដែលហោជូនទៅមិនដាច់នេះហោអស់រយៈ2ដងផងអស់រយៈ3ដងផងសាធុសាធុសាធុសំជិះលើកលើកដាក់នេះបានគាត់តាមមកបានគាត់សូមព្រះអង្គមូលគួរគួរជាអូខេបានតែរបស់លោកហ្នឹងខ្ញុំលើកផ្សេងកាន់តែអាលើកអារោក្រាកាន់តែចាសចេញពីគេញ៉ាំបាទគេពេលដល់ណាស់ណាស់ទៅឆ្លងទី3បាទណាបាទសូមចេញទៅតាមស្រួលដើម្បីស្រាប់ប្រសងអត្តានិមោទនីបានស្គាល់ទីសុខថនលំត្រូវស្ដាប់ទាំងអស់គ្នាការងារទុកឲ្យឡែកសិនបន្តពីលោកសុខផ្ោះទៅគឺមានពេលច្រើនដើម្បីធ្វើហើយបើលោកសុខធោះហើយគឺអត់មានសុខធម៌ម្ដងទៀតទេតែដល់នោះគឺចប់ក៏ឲ្យសូមចម្រើនពរថាការស្ដាប់ធម៌ការសុខធម៌ជាវណ្ណមួយដ៏ប្រសើរដ៏ល្អបំផុតព្រោះកណាបញ្ញោមស្ងៀមស្ងាត់ដើម្បីស្ដាប់នឹងវាកើតនៅសេចក្ដីសុខសេចក្ដីស្ងប់នៅក្នុងចិត្តក្នុងអារម្មណ៍របស់យើងនឹងយើងជាមកវត្តនេះចង់ស្ដាប់ធម៌ចង់ឮធម៌ហ្នឹងណាញោមណាចង់ឲ្យសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រំលឹកម្ដងហើយម្ដងទៀតពេលដែលសូត្រធម៌ពេលស្ដាប់ធម៌នឹងសូមស្ងៀមស្ងាត់ព្រោះសូត្រធម៌ចប់ហើយចាំធ្វើការងារផ្សេងទៀតចឹងតើយើងហាត់ពួតអាកប្បកិរិយារបស់យើងបើសិនតែយើងធ្វើអញ្ចឹងបានគឺថាយើងនឹងមានរបៀបមានសម្រាប់ធ្នាប់មានប្រពៃណីល្អណាញោមណា
ក៏ចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ស្ងៀមស្ងាត់ដើម្បីស្ដាប់ព្រះសង្ឃផ្ដតានមោទនាបង្សកូលអតិកុសលជូនដល់សពការីជួនរបស់ញាតិញោមទាំងអស់ដែលគ្នាជាពិសេសគឺព្រលឹងវិញ្ញាណខន្ធញោមបរតនាដែលបានលាឪពុកលាម្ដាយលាអូនប្រុសអូនស្រីនិងញាតិមិត្តទាំងអស់ទៅកាន់លោកខាងមុខអរិយកាល7ថ្ងៃថ្ងៃនេះហើយជាថ្ងៃបុណ្យខួបគឺស្លាប់ថ្ងៃសុខមកដល់ថ្ងៃសុខវិញគឺខួប7ថ្ងៃគួតចាំហើយសូមញាតិញោមពុទ្ធបរិស័ទប្រមូលបុណ្យកុសលគ្រប់បែបយ៉ាងទាំងអស់ដែលញោមខំប្រឹងធ្វើចាប់តាំងពីថ្ងៃទី1រហូតមកដល់ថ្ងៃនេះថ្ងៃទី7នេះគឺធ្វើទៀនរាល់ថ្ងៃរក្សាសីលរាល់ថ្ងៃភាវនារាល់ថ្ងៃគឺស្ដាប់ព្រះធម៌សូត្រព្រះធម៌រាល់ថ្ងៃចឹងហើយយកបុណ្យយកកុសលដាក់នៅក្នុងអារម្មណ៍នៅក្នុងចិត្តនៅក្នុងជីវិតរបស់ញោមដើម្បីនឹងឧទ្ទិសកុសលជូនទៅដល់គាត់ទាំងអស់គ្នាខ្ញុំសូមអនុមោទនាសូមអនុមោទនាផតានុមោទនាបង្សកូលអតិកុសលជូនដល់ព្រលឹងវិញ្ញាណខន្ធញោមអរតនាសូមអនុមោទនានមោទស្សៈភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធោសនមោទស្សៈភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធោសនមោទស្សៈភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធោសតិរោកុតិសត្តាតន្តិសន្តិសង្ឃាដកេសច្ចទ្វារពាហសត្តាតន្តិអកន្តានសកំការំបោទេអនបានមេខាយចភោជេអបាទេតេណតេសង្ឃោចិសរតិសត្តានំកម្មបាយជាឯវង្គតន្តញាតៃនង្ហេហានតេអនុកម្មបកាកចាំងបណៃតាំងកាលេនកាបយ៉ាងបានពោជនាងអ៊ីទាំងវោញាតៃនង្ហតសុខេតាហតញាតៃយោតេចតាតសមាកានធ្វាញាតិភេតាសមាកតាបោទេអនបានមិសកាយចាងអនុមតរេចរងជីវន្តំណោយាតៃយេសង្ហេតលភិមសេអមហាកាញ្ចកតាពោជាទាយុកាចានណបលានហេតាតកសីអតិកោរខេតនវៃចទាវណៃជាតាតិសីនាថេរញ្ញេនកយាកយំឯតោតនេនយាបេតបេតាកាលកតាតហំអនទេឧបកង្វោ
ធានយថានន្នាងភវតតេអេវមេវឥតោតន្នាងបេថានអបកាបតេយថាវិរិវហាបរៈបរិភោរេនតិសាការំអេវមេវឥតោតន្នាងបេថានឧបកាបតេអតិសិមេអកាសិមេញាតិមន្តាសក្ខាយចមេបេតានង្យាកេណង្ទាជាបពេកតមនោសរង្នរណង្វាសោកាវាយាវញ្ញាបរទេវនិនតង្បេតានមាតាយាអេវង្តាចានតញាតិយោអញ្ញាញ្ចខោទាកេណាតញ្ញាសង្ឃាមសុបតតេតាទិករតង្ហេតាយាសដ្ឋានសោឧបកាបតិសោយាតិធម្មោចាយាមិតិអតិតោបេតានពោជាចកតាឧបារាមលញ្ញាភេខោនមនោបតនានធម្មហេបញ្ញាបសុតាំងអនាបកន្តេយតិហិនេកតោតានេកាយតុចរតេនវិអិបិនាបញ្ញតេចេនតមហឋានាភមញ្ចតយតិទេវពុរេរំមេវិមានេរតនសោភិទេមិនាបញ្ញតេចេនភិយោភិយោវាតតេវង្មហតិយាឯសាយតិទាំងបញ្ញសម្បទាតាសមាធិរិយបសੰសន្តិបញ្ញតាកថាបញ្ញតាសុខាវិបាកោបញ្ញាណានអថាបាយោសម័យចិត្តិខោបញ្ចបរិយោសានេណាពៀណាងសមតិកាចិត្តយោភិយចនសហសេហិបុរណាងវរបុយចនាងថតេយោបរិមាណាងនឯកបាទាំងពញាលភេបថបាទេសារិបតោយេចញ្ញេអកសាវកាបាតបុរានុភាវេនមេតាបេតាបមញ្ចរេអ្នកគៀមអធិមោនិកមាសទ្ធមោនចាបយ៉ាងឯកកលាសទ្ធមោសបាសលោកាសសទេវកាសហេសេវធម្មោយតិកាញ្ញនៃចតាគោណាតែលមានស្មោថាអនៃចតាធម្មសភាប្រែប្រួលបានទៀងទាត់អនៃចតាធម្មនេះមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកឯកំតែមួយមួយទេឬនឹងថាជាធម៌សម្រាប់ប្រកតែមួយមួយក៏មិនមែនទេអនៃចតាធម៌នោះជាធម៌សម្រាប់មនុស្សសត្វព្រមទាំងទេវតាមាព្រមទាំងអស់គ្រប់រូបអ្នកគៀមកម្មោនិកមាសធម្មោនចាបិយ៉ាងឯកតលាសធម្មោសាបាស
โลกาสสะเทวกาสะเอเสวะธัมโมยะติจังจะโตกะตาโทนาดาลเกียนชมัวธาโตกะตาโทคือสเพียบเกียโตโตกะตาโทนี้มันบานเกียโทสำรับเนี่ยสรกแต่มวยมวยเตมันแม่เกียโทสำรับเนี่ยนิกมแต่มวยมวยเตลือนังทายเกียโทสำรับประกอบแต่มวยมวยก็มันแม่เตโตกะตาโทดูเกียโทสำรับมนุษย์สันพร้อมเตียงเตวดามเนี่ยพร้อมตั้งอกรบรูปนักเกียมธรรมโมนิกมาสธรรมโมนิจาปยานเอกกะลาสธรรมโมสัพพะสโลกาสสะเทวกาสเอเสวะธรรมโมยะติยานาตตาโทนาดานเมียนชมัวธาอนาตาโทคือสเพียบมันเมียนเกียรบอกลวนอนาตาโทนี้มันเมียนเกียโทสำหรับเนี่ยสรกแต่มวยมวยเทมันเป็นเกียร์ท้อสำหรับเนี่ยนิคมแต่มวยมวยเตะหรือนังทายเกียร์ท้อสำหรับประกอบแต่มวยมวยก็มันมันเตะอนาตาท้อนดูเกียร์ท้อสำหรับมนุษย์สัตว์พร้อมทั้งเทวดาเมียพร้อมทั้งองค์ครบรูปอนิจจาวัฏสังขารโอปาทวยธรรมิโนโอปายจตวานิรัยชาเตสังวรปัสสมาสุขาสังฆาทวตลายมันเตียงเมินปัดเมียนกิริยาการล้างนั่งวิเนียเตวัยเยียธรรมตาระเบียงการล้างหายระลอดเตวัยโลตาระลอดเนาสังฆาทั้งหลายนูหายเตปานเนาสิ่งใดสังกรบยางสัพเพสัตตามะริสันตมรณันตังอิจิวิตังยถาธัมมังกัมเมสันติปุญญะปาปะปะโลภะเกียนิระยังปาปะกัมมันตาปุญญะกัมมายะโสกะตังสัตตังไลเทียนตานังสาครบครบเรียกว่าทาชีวิตรบาสัตตังไลสัตตะเมียนสิกใดสลับนៅข้างจอมบพอครบครบพระเมียนเทียสาทั้งหลายรมแมงกันยอมเอาพอลบนพอลแบบเฮยนั่งเตาตามยะธากรรมคือเตาตามกัวดอลเอาเปิลอ่อนึงอากรอดได้กล้วยบาดเปิลเนี่ยได้เปิลบาดไตเนี่ยเตาสายเตาครองนรูจมในข้างเนี่ยเปิลบอลไตนั่งเตาการสอบกระแตพบตาสมาอะไรยักอะไรยันนั่งในกิยังสามปารายิการปอยญาณปารโลกาสมังปตัตตาหอนเตปาเนนางรู้เหตุโดยชนะหายสาธุชนนำเรียนจำนองจังบาสิกใดสอกดอกรวยหัวตาปัญญาปัญญาเทอเปิดบนได้เกียร์คนคือเนี่ยปลายไตรอบอ่านอ้อยปานเกียร์ในคือครวญเราก็สร้างสังสมกรอนดังปานเกียร์ตีฟังตังทองพบกันนี้ตัวท่าบนจังไรตาเกียร์ตีปังปุ่มเนี่ยรบสัตว์ก็ไล่ขนมปลาโล
ភេណោបណ្ឌោបមង្គរូបង្វេទនាពុពលោបមាមរិតិកោបមាសញ្ញាសង្ខារាកតលោបមាអាយុបមាញ្ចវញ្ញាណាងទេសិតាទេជប៉ុនទុនីរូបមានសេចក្តីព្រៀបធៀបនឹងដំណៃពហុតកវេទនាមានសេចក្តីព្រៀបធៀបនឹងត្រពេញតកដាល់ផោងឡើងព្រួយព្រួយសញ្ញាមានសេចក្តីព្រៀបធៀបនឹងថ្ងៃបណ្ដាកោសង្ខាទាំងឡាយមានសេចក្តីព្រៀបធៀបនឹងដើមចេកវិញ្ញាណមានសេចក្តីព្រៀបធៀបនឹងកលមាយាសេចក្តីព្រៀបធៀបនៃខន្ធ5នេះគឺប្រសាមពុទ្ធមានតោគង់ដល់ពងពួរដូចជាព្រះអតិតព្រះអង្គទ្រង់សំដែងហើយយាចិរំវតយំកាយយោបតវំអតិសេសតិចតធម្មេតវិញ្ញាណោនិរន្តរវកលង្ការង្កាយនេះមិននៅយូរប្រមាណឡើយតែមានវិញ្ញាណទៅប្រាហើយជាកាយគឺគេបោកបងកូននិងនៃសកលនៅលើផែនដីដូចជាអកតអរងប្រយោជន៍គ្មានអាយុស្មាចវិញ្ញាណនឹងយទិកាយាចានតមហាបវត្តោតទិយសេតនិរដ្ឋាវកលង្ការង្អាយុក្តីភ្លើងធាតុໃດវិញ្ញាណក្តីតែលះបង់នៅកាយនេះទៅក្នុងកាលណាហើយកាយនេះក៏ដល់នៅសេចក្តីមិនគួរទុកដាក់ឲ្យនៅលើផ្ទះសបាយបានឡើយគេតែងនាំយកទៅចោលឲ្យដេកនៅលើផែនដីក្នុងកាលណោះឯងដូចជាអង្កត់អរុបប្រយោជន៍មានឡើយយថាកណ្ដេនគរបាឡោកាវោបាជេតិគោចរាងឯវិញ្ញាណជារិយចមៃចាយងបាជេតិបាហេណាងគង្វៀងគោយងគោទាំងឡាយដោយអាជ្ញាគឺដំបងឬរំពាត់យ៉ាងណាវិញ្ញាណជារិយគឺសេចក្តីត្រង់ត្រង់ក្រមគ្រានិងមច្ចរិយគឺសេចក្តីស្លាប់ក៏គៀងទៅនៅអាយុរបស់សត្វទាំងឡាយយ៉ាងនោះឯងយថាវិរិវហាបុរាប្រិពុរិនតិសាករាំងផ្លូវតើទាំងឡាយមានទន្លេនាងស្ទាំងជាដើមដល់ពេញដែរញ៉ាងសាគរគឺសមរឲ្យពេញព្រៀបដូចមកដេចមិញអេវមេវៃតោតនាងបេតានាងឧបកាបតេទានដែរទាយុទាយកោទឺអាយអាយអំពីលោកនេះរមែងសម្រាយផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូចនោះឯងឯជាតាំងបាទីតាំងកមហង្ខាបមេវសមាចតោសមាធផលគឺផលជាទីកប់ចិត្តដល់អ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រាយដល់អ្នកឲ្យបានចាប់រួរន់ក្នុងចាសាពេពរេតសង្កាបាសូមតម្រេះត្រូវទាំងពួងចូលពេញដល់អ្នកចាំតបាណរសាយថាដោយប្រចាំក្នុងថ្ងៃ15កើតមនិជោទរសោយថាពុណោសោដោយកាមនីមានរស្មីដល់រងរឿងជាកាវិស័យអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានអកតាវិបស្សនានាងាកម្មធម្មវិជ្ជាណតាងាកេពុទ្ធេបស្សនានាងយៈកេណយេអនុត្តរេអកេធម្មេបស្ស
ន្នានាងវិរិយគូបសមេសុខេអាកេសង្ខេបសន្នានាងបញ្ញខេតេអនុត្តរេអាកាសមង្គាណាងតេកាងអាកាងបញ្ញាពវតតេអាកាងអាយជវណ្ណោជយសសោកាទសុខังបលាំបុណ្ឌប្រសើរមែងចម្រើនអាយុដល់ប្រសើរផងមរកាយដល់ប្រសើរផងយោសាដល់ប្រសើរផងគេស្មោះដល់ប្រសើរផងសេចក្តីសុខដល់ប្រសើរផងកម្លាំងដល់ប្រសើរផងរមែងចម្រើនដល់ជនទាំងឡាយដែលដឹងច្បាស់នៅធម៌ដល់ប្រសើរដែរជាអ្នកច្រើនផ្លាក្នុងវត្តដល់ប្រសើរដោយបាត់ដែរជាផ្លាក្នុងប្រពុតជាបុគ្គលដល់ប្រសើរលើលោកជាតេកេណាយាបុគ្គលឯណាមួយឲ្យស្មើនឹងព្រះអង្គគ្មានដែរជាផ្លាក្នុងប្រធមរបស់ជាធររងប់បងនៅរាគាទីកលាជាធរមកមកនៅសេចក្តីសោកដល់ញាប្រតិបត្តិដែរជាផ្លាក្នុងប្រសងរបស់ជាខ្សែបុណ្យរកខ្សែបុណ្យទៀតឲ្យក្រៃលែងជាគ្មានដែរជាអ្នកឲ្យនៅទៀតដល់បុគ្គលរបស់ទេវភូតោមនុស្សាវាអាកាមបតោមកតេតែនឹងបានទៅហើយជាទេវតាឬមនុស្សក៏មិនបានដល់នៅភាវៈជាអ្នកប្រសើរហើយរីករាយសប្បាយអាយុតោប្រតោធីរោវណ្ណតោបញ្ញាណតោជន្ណមានបញ្ញាជាអ្នកឲ្យនៅអាយុជាអ្នកឲ្យនៅកម្លាំងជាអ្នកឲ្យនៅសម្បល់កាយជាអ្នកឲ្យនៅបញ្ញាសង្ខាសតិតាមេធាវីសង្ខាសោតិកាចតេនមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់ណាទៀតហើយរមែងបាននៅសេចក្តីសុខនោះមកខ្លួនវិញអាយុតតវាបលាំងវណ្ណងសុខញ្ញបតិភិណតោគូលណាបានឲ្យនៅអាយុផងនៅកម្លាំងផងនៅសម្បល់កាយផងនៅសេចក្តីសុខផងដល់ណាទៀតហើយឈ្មោះថាឲ្យនៅប្រាជ្ញាទីឃាសវាហោតយតយតោបបាយចិត្តេលោកវណ្ណោលោកបាងកាក្នុងភពណាណារមែងមានអាយុរែងមានយសសកលវាក្នុងភពនោះនោះកវៈទុសាពមាំងកលាំងណាំកោទាំងពួងចូលមានដល់អ្នករកខន្ធសាបទេវតាសូមទេវតាទាំងអបៃបារសាននៅអ្នកសាពពុទ្ធានុភាវេអ្នកតាយានុភាពនៃព្រះពុទ្ធវិចារព្រះអង្គសាបធម្មាអនុភាវេអ្នកតាយានុភាពនៃព្រះធម៌ទាំងពួងសាបសង្ឃាអនុភាវេអ្នកតាយានុភាពនៃព្រះសង្ឃទាំងពួងសទ្ធាសាថៃពវានតតេសុស្ដីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលាសទ្ធាចានគាថាសត្វធម្មតសត្វធម្មតសត្វធម្មតួយទាំងបលាំងឯតាស្មងរតនាតយាស្មងសម្បសាតនចេតសោសំផលនៃចាត់ដាច្រថ្លាក្នុងបរតនត្រៃនោះផលនៃចោជាផលសម្រាប់ចោជាផលសម្រាប់ចោជាផលសម្រាប់